មានតែឆាតមកសួរខ្ញុំចាំពាក់ព័ន្ធជាមួយនឹង GMCX ហាត់អីក៏ប្រើ TP Auto ឬក៏ Sin Auto ប្រើហើយវាដើរជាមួយនឹងក្រុមហ៊ុនសបាយបច្ចុប្បន្នទាំងអស់ហ្នឹងហើយព្រោះមួយរយៈក្រោយនេះបន្ទាប់ពី GMCX បានធ្វើការ update ទៅ version 1.15.1 បន្ទាប់ពីវាធ្វើការ update រួចហើយវាធ្វើការ ban IP នៅខាងក្រៅប្រទេសចេញអស់លេងអញ្ចឹងបន្ទាប់ពីវា ban IP ខាងក្រៅប្រទេសចេញអស់អញ្ចឹងទៅវាធ្វើឲ្យកម្មវិធីមួយចំនួនគឺក៏អាចដំណើរការបានដែរជាក់ស្ដែងដូចជា TV Auto ហើយជាមួយនឹង Sin Auto គឺវាត្រូវបានធ្វើការបិទហ្នឹងហើយដល់ពេលដែលយើងបើកគឺដូចទាំងខ្ញុំបើកអញ្ចឹងគឺវាអត់សូឈ្មោះ Hero នៅក្នុងទេអញ្ចឹងវាធ្វើឲ្យយើងប្រើកម្មវិធីនឹងអត់កើតអញ្ចឹងវីដេអូនេះខ្ញុំនឹងប្រាប់ពីរបៀបធ្វើការ fix វាដើម្បីអាចចូលប្រើនៅ Sin Auto បានហើយចំពោះ TV Auto អ្នកទាំងអស់គ្នាអាចធ្វើការតែសាប់បងខ្លួនឯងបានអញ្ចឹងណាហ្នឹងហើយโอเคអញ្ចឹងធ្វើម៉េចដើម្បីឲ្យវាចេញផ្ទាំងឬក៏ឈ្មោះ Hero នៅក្នុងផ្ទាំងហ្គេមផ្ទាំងកម្មវិធី Sin Auto នេះអញ្ចឹងវាអត់អីពិបាកទេដោយសារខ្ញុំបានឆាតទៅសួរ GM ដែលគាត់ជា Sin Auto ណាហ្នឹងហើយគាត់បានគាត់ថាຕົកពេលគាត់ 3-4 ថ្ងៃដើម្បីគាត់ធ្វើការ fix នៅតែកន្លែង server ខ្មែរយើងអញ្ចឹងពេលបច្ចុប្បន្នគឺគាត់ធ្វើការ fix រួចហើយគាត់ឆាតមកប្រាប់ខ្ញុំថាជាម៉ោង3ជាងហ្នឹងហើយខ្ញុំឆាតតាមពេកដែរទេហើយសួរខ្ញុំស្គាល់ក្រៅអត់ខ្ញុំស្គាល់ក្រៅហើយណាហ្នឹងហើយអូខេអញ្ចឹងយើងធ្វើទាំងអស់គ្នាអត់ប្របាហ្នឹងហើយនៅពេលអ្នកទាំងអស់គ្នាដោនកម្មវិធី Sin Auto រួចអ្នកទាំងអស់គ្នាគ្រាន់តែធ្វើការអាប់ដេតវាមកបានហើយនេះឃើញទេអញ្ចឹងយើងចុចលើវាមកវាធ្វើការអាប់ដេតអញ្ចឹងអាប់ដេតបែបនេះចុច run នេះមកហ្នឹងហើយអញ្ចឹងឲ្យវាអាប់ដេតចប់អ្នកទាំងអស់គ្នាអាចធ្វើការដំណើរការកម្មវិធីនឹងបានហើយអញ្ចឹងយើងបាត់វាចោលមកយើងបើកវាមកនេះអូខេបន្តពីអ្នកទាំងអស់នេះធ្វើការអាប់ដេតរួចគឺនឹងចាញ់ពី file បែបនេះអញ្ចឹងយើងចុចបើកវាមកនេះឡប់នេះគឺយើងអាចបើកវាចាញ់យ៉ាងឃើញហ៎អញ្ចឹងបន្តពីយើងអាប់ដេតហើយវានឹងបើកចេញធម្មតាហើយចំពោះកម្មវិធីយើងប្រើបានធម្មតាណាជាឧទាហរណ៍ខ្ញុំអាចមើលសិនអើខ្ញុំដាក់អូតូរៀនសុភ័យមើលតិចអើនេះទាំងអស់នេះទៅចាំថាមានកន្លែង function ខ្លះយើងត្រូវការតេញពីវាហ្នឹងហើយដូចជាកន្លែងនេះអីយើងត្រូវការតេញហើយយើងកំណត់មើលធម្មតាអញ្ចឹងទៅខ្ញុំចុចលឿនលឿនហើយទេព្រោះខ្ញុំអត់បដោតលើវាវាអរៀនដូចស្អីគេនេះសុភ័យខ្ញុំវាពេញហ្នឹងហើយអញ្ចឹងចំពោះ function មួយចំនួនខ្ញុំជឿថាអ្នកទាំងអស់នេះអាចតែមើលវីដេអូចាស់ចាស់របស់ខ្ញុំបានហើយចុះដល់កន្លែងតេញតេញនេះអ្នកទាំងអស់ចុចកន្លែងបាយនេះមកអញ្ចឹងអ្នកទាំងអស់នេះអាចមើលបានណានេះកន្លែងនេះគឺយើងទិញទាំងអស់ function វាគឺ999គឺ99000បានវាហើយយើងទិញតាម function attach នេះទេនេះ attach កន្លែងនេះ activity នេះអានេះ attach មុនគេនេះអាមុនគេវាប្រាប់បានទាំងអស់ក្នុងនេះអញ្ចឹងវាតម្លៃវា70000នេះយើងមើលតាមប្លោះវាទៅប្លោះដែលវា free មានតែមួយទេគឺ basic នេះគឺកន្លែងនេះអញ្ចឹងនៅក្នុងប្លោះមួយនេះគឺ free ទាំងអស់អញ្ចឹងដូចជាអ្នកទាំងអស់គ្នាពេលបច្ចុប្បន្ននេះទាំងអស់គ្នាចូលចិត្តប្រើអូតូតម្លាក់អូតូអីអញ្ចឹងណាជាមួយខ្ញុំមានអូតូតម្លាក់អីខ្លះអត់ខ្ញុំមើលសិននេះអា4តម្លាក់បានណានេះ LD យើងចុចលើវាមកអញ្ចឹងកន្លែងនេះគឺកន្លែងតម្លាក់យើងមើលតើនេះ LD 4អញ្ចឹងខ្ញុំ add វាចូលមកយើងស្រូចុចវាចេះយើង save មកហ្នឹងហើយឈ្មោះ Hero មួយហ្នឹងអញ្ចឹងដល់យើងគ្លីកលើវាមកដល់ពេលដែលយើងដាក់បែបនេះវាតម្លាក់អីគេនេះគឺវិញតម្លាក់ឬវិញតម្លាក់អូខេអញ្ចឹងអាចតែមើលប៉ុណ្្នឹងបានដោយសារកន្លែងនឹងវាជាកន្លែង free អញ្ចឹងអ្នកទាំងអស់នេះអូខេអញ្ចឹងចំពោះវិធីសាស្ត្រនៅក្នុងការដែលយើងធ្វើឲ្យ Sin Auto ដល់ចំនួន CX វាងាយស្រួលមែនទែនគ្រាន់តែយើងធ្វើការ update វាជាការចប់សពគ្រប់ហ្នឹងហើយប៉ុន្តែអ្វីដែលសំខាន់ជាងគេនៅ function មួយចំនួនដែលយើងចង់ប្រើវាគឺយើងទិញអញ្ចឹងទិញវាគឺចំណាយមួយខែដូចជាខ្ទង់តែ5ឬ6ដុល្លារទេមួយខែហ្នឹងហើយវាអាស្រ័យស៊ីសងទៅលើការទិញរបស់អ្នកទាំងអស់នេះចង់ទិញទាំងអស់ចង់ទិញតែ1ចង់ទិញតែ2ណាតែបើខ្ញុំរីកមិនទិញទាំងអស់តើមូលហេតុអីខ្ញុំទិញទាំងអស់ដូចសមអ្នកទាំងអស់ទិញមក function របស់ function វាគឺ70000បាត់ហើយអញ្ចឹងបើទិញទាំងអស់អត់ថា99000ទេហ្នឹងហើយអញ្ចឹងទាំងអស់វាចំណេញជាងអាទិញមួយមួយហ្នឹងហើយអញ្ចឹងខ្ញុំរីកមិនថាអូខេទិញទាំងអស់ចំណេញជាងទិញមួយមួយអញ្ចឹងអ្នកទាំងអស់នេះគិតមើលខ្លួនឯងហ្នឹងហើយអូខេអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូមានប៉ុណ្្នឹងអញ្ចឹងបើសិនជាករណីមានបញ្ហាឬក៏ចង្អល់ឬក៏ចង់ឲ្យខ្ញុំជួយទិញនៅ Point Sin Auto អីអ្នកទាំងអស់គ្នាអាចចូលការឆាតមកក្នុង Page Azer ដើម្បីធ្វើការតំណងបានណាហ្នឹងហើយមានកន្លែងខ្លះអាចប្រាប់បានកន្លែងខ្លះក៏មិនអាចប្រាប់បានដែរដោយសារអីគេគឺខ្ញុំអត់ចេះ
นั่งไงโอเคจังไงจะโปรวิดีโอเหมือนปนนึงโอเคอากุนบ๊ายบาย